្ពុជាកូរ៉េបានឯកភាពគ្នាសិក្សាលទ្ធភាពបង្កើតតំបន់សេដ្ឋកិច្ចពិសេសរួមគ្នាដើម្បីពង្រីកការវិនិយោគបន្ថែមស្រាស្រទុនជួបជុំបានយូរព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋកូរ៉េបានឯកភាពគ្នាសិក្សាលទ្ធភាពបង្កើតតំបន់សេដ្ឋកិច្ចពិសេសរួមគ្នាដើម្បីពង្រីកការវិនិយោគរវាងប្រទេសទាំងពីរឲ្យកាន់តែខ្លាំងថែមទៀតការសម្រេចឯកភាពគ្នានេះបានធ្វើឡើងតាមអនុស្សរណៈនៃការយោគយល់គ្នារវាងក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC និងក្រសួងពាណិជ្ជកម្មឧស្សាហកម្មនិងធម្មពលនៃប្រទេសកូរ៉េដែលពីកិច្ចសហប្រតិបត្តិការវិនិយោគនៅទីក្រុងស៊ីអ៊ូលកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2024វិធីចរអនុស្សរណៈយោគយល់គ្នារវាងភាគីទាំងពីរបានចាត់លេខាដោយលោកសុនចន្ទុលឧបនាយករដ្ឋមន្ត្រីអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាជាមួយរដ្ឋមន្ត្រីពាណិជ្ជកម្មឧស្សាហកម្មនិងធម្មពលនៃប្រទេសកូរ៉េនិងមានការចូលរួមជាអធិបតីដ៏ខ្ពង់ខ្ពស់ពីសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានិងលោកយុនសុយុលប្រធានាធិបតីនៃប្រទេសកូរ៉េតាមរយៈអនុស្សរណៈនៃការយោគយល់គ្នានេះគឺត្រូវបានរៀបចំឡើងដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការលើការសម្របសម្រួលការវិនិយោគនៅក្នុងប្រទេសទាំងពីរតាមរយៈការបង្កើតបរិយាកាសអំណោយផលដែលសម្រួលដល់ការបង្កើតប្រតិបត្តិការនិងការពង្រឹងការវិនិយោគនិងសកម្មភាពអាជីវកម្មហើយនេះដើម្បីសម្រេចនៅកិច្ចសហប្រតិបត្តិការខាងលើភាគីទាំងពីរបានឯកភាពគ្នាសិក្សាលទ្ធភាពដើម្បីបង្កើតតំបន់សេដ្ឋកិច្ចពិសេសកម្ពុជាកូរ៉េតាមវិស័យជាក់លាក់សម្ដៅទៅទាញរំហោវិនិយោគិនកូរ៉េបានកាន់តែច្រើនបន្ថែមទៀតគូបញ្ជាក់ដែរថាបើតាមសម្ដេចអធិបតីហ៊ុនម៉ាណែតបានចាត់ទុកថាកូរ៉េគឺជាដៃគូពាណិជ្ជកម្មនិងវិនិយោគដ៏ធំមួយរបស់កម្ពុជាដែលការវិនិយោគដោយផ្ទាល់ពីវិនិយោគិននៃប្រទេសកូរ៉េនៅកម្ពុជាមានចំនួនសរុបរហូតដល់ជាង 5,000 លានដុល្លារកាលពីឆ្នាំ2023កន្លងទៅនេះស្រាស្រទុនជួបជុំបានយូរ